ះក្តីកាកូឡាលឿងក្រហមសរៀបជូនបវដល់ចិត្តអ្នកក្តីកាប្រចាំចិត្តអមរិតនីស័យបងផ្ញើភ្នាក់ក្តីនឹងប្រែលួងហើយស្នាអេដូច
្រះសង្ឃធ្វើទៀននឹងបងទេនាងក្រមធ្វើបុណ្យធ្វើនឹងព្រះសង្ឃធ្វើទៀននឹងបងទេនាងក្រមស្រោដីប្រាប់ឈ្មោះស្រីបានរីទេ
ល់ខ្ញុំហើយលោកអើយខំប្រឹងដើរតាមមានម៉ៃកូនប្រាំឲ្យខ្ញុំឃើញស្នេហ៍មិនដាច់ទេបំឡងដូចខ្ញុំសំអីមានម៉ៃមានព្រៃអត់ទុំដងទេបងសូមលាស្រីសិនThank you.
មុំប្រកាន់មានបាយចិត្តទុនព្រោះនឹងឃើញប្តីរដូវបាត់ជុំក្រមុំប្រកាន់មានបាយចិត្តទុនព្រោះនឹងឃើញប្តីស្នេហាតែ
ួយរឿងប្រាក់ខែមែនទេស្រីបងទុកឲ្យទាំងអស់ជួបស្រីស្រងដូចជារូបអូនកំឡុងអ្នកប្រុសស្ងួនយ៉ាងតិចប្រពន្ធជួនកូនជាងមួយផ្លោតើតែមកគេឲ្យស្រឡាញ់ខ្លួនកាប់ថយទៅខ្ញុំមិនត្រូវការបងទេអត់ថយទេអូនSmile
សង្សារចិត្តភ្លឺហើយនៅតែមិនទាន់រះមូនរងាវបងព្រឺព្រួចស្រីវរងាវណាស់ទៅតំស្រែមកទឹករលឹកយប់ជ្រៅអូនអើយគេទៅមកនៅមួយផ្លាយអូនអើយគេទៅមកនៅមួយផ្លាយThank you.
Thank you.